ទោះការរិះគន់ខ្លាំងរឿងលោកដូផឹកស៊ីលើកំណត់ផ្លូវរថភ្លើងមួយកន្លែងមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមបានរិះគន់យ៉ាងច្រាស់ដៃជាមួយការរៀបតុកលោកដូនិងមានមនុស្សប្រុសស្រីនៅទទួលទានអាហារនិងផឹកស៊ីលើកំណត់ផ្លូវរថភ្លើងមួយកន្លែងដែលគេអះអាងថានៅខេត្តកំពង់ឆ្នាំងការរិះគន់ដោយទឹកបាក់ទំនប់នេះដោយសារតែអ្នកលេងបណ្ដាញសង្គមបានលើកឡើងថាដោយខ្វះកន្លែងលក់ដូរនិងទទួលទានអញ្ចឹងបើសិនរថភ្លើងបើកបរមកដល់តើនឹងទៅជាយ៉ាងណាតាមរយៈវីដេអូឃ្លីបខ្លីៗចំនួន3ដែលបានបង្ហោះក្នុងបណ្ដាញសង្គម TikTok និងទទួលបានការចែករំលែកយ៉ាងពោផុលនោះបានបង្ហាញឲ្យឃើញបងប្អូនប្រជាជនខ្មែរប្រុសស្រីអង្គុយលើកៅអីមានទុកជួររៀបចំលើផ្លូវរថភ្លើងជាច្រើនជួរនិងហាក់រីករាយទទួលទានអាហារដោយមិនខ្វល់ពីអ្វីនោះទេវីដេអូខ្លះបង្ហាញពីយុវជនប្រុសស្រីដែលបានថតវីដេអូ selfie និងបង្ហោះក្នុងបណ្ដាញ TikTok ឈ្មោះប្រុសច័ន្ទ484កូនអ្នកខេត្តកំពង់ឆ្នាំងបង្ហាញពីបងប្អូនប្រុសស្រីមានចាស់មានក្មេងជួបជុំហូបអីហាក់មិនខ្វល់ថានឹងមានហានិភ័យអ្វីកើតឡើងនោះទេទស្សនវិជ្ជានៃការលក់ដូរអង្គុយហូបអីជុំគ្នាលើផ្លូវរថភ្លើងនេះផងដែរទទួលបានការរិះគន់យ៉ាងខ្លាំងខ្លាគឺច្រើនជាងការសរសើរក្នុងនោះអ្នកប្រើប្រាស់បណ្ដាញសង្គមបានសម្ដែងការហ៊ោះចាប់ថាដោយខ្វះកន្លែងលក់ដូរនិងទទួលទានបែរជាមកហូបជុំគ្នាលើផ្លូវរថភ្លើងបែបនេះមហាជនខ្លះទៀតបានបញ្ចេញមតិថាបើរថភ្លើងមកដល់រថមិនទាន់ទេបងប្អូនអើយព្រោះកន្លងមកមានគ្រោះថ្នាក់ច្រើនមានការលើផ្លូវដែកព្រោះថាបងប្អូនខ្លះផឹកស៊ីលើផ្លូវដែកហើយរថភ្លើងមកដល់គឺរថចេញមិនទាន់ត្រូវរថភ្លើងកិនបណ្ដាលឲ្យបាត់បង់ជីវិតខ្លះក៏ដាច់ដៃជើងជាដើមព្រោះរថភ្លើងអត់មានផ្លូវណាគេទេជាស្ដែងអ្នកប្រើប្រាស់បណ្ដាញសង្គមក៏បានភ្ជាប់ហេតុការណ៍កន្លងទៅនៅខេត្តព្រះសីហនុថានៅខាងកំពង់សោមនេះពូម្នាក់អង្គុយផឹកនៅលើថ្នល់រថភ្លើងត្រូវបានរថភ្លើងកិនស្លាប់ខ្លះក៏បញ្ចេញមតិសម្ដែងការហួសចិត្តថាមើលរូបភាពនេះហើយឆ្លោះបញ្ចាំងឲ្យឃើញកម្រិតចំណេះដឹងរបស់ពលរដ្ឋដែលហាក់មិនខ្វល់ពីអាយុជីវិតនិងការសំណុំពរដល់អាជ្ញាធរមានសមត្ថកិច្ចក្នុងមូលដ្ឋានជួយពិនិត្យមើលព្រោះវាពិតជាគ្រោះថ្នាក់ណាស់ដែលរៀបតុកលុបដូរលើផ្លូវរថភ្លើងនិងមានមនុស្សកុះកោមកអង្គុយតាមតុកហូបអីជុំគ្នាលើកំណត់ផ្លូវដែកបែបនេះបងប្អូនខ្លះក៏បានបញ្ចេញយោបល់ថាក្រោយពីការឃើញវីដេអូនេះរួចគឺគាត់ទទួលស្គាល់ថាការយល់ដឹងរបស់ប្រជាជនខ្មែរយើងខ្លះនៅមានកម្រិតទាំងអ្នកលក់ដូរទាំងអ្នកញ៉ាំអាហារនៅទីនោះរួមទាំងអាជ្ញាធរផងដែរខ្លះទៀតលើកឡើងថាបងប្អូនយើងដែលទទួលទានអាហារដោយមានតុកកៅអីអង្គុយហូបលើរថភ្លើងបែបនេះគឺពិតជាលេងសើចនឹងជីវិតខ្លួនឯងពេកហើយដូច្នេះបើមានគ្រោះថ្នាក់ដោយប្រការណាមួយទេរថភ្លើងមកដល់ក៏មិនទោះរថភ្លើងអីក្រៅពីការរិះគន់រឿងហាក់មើលស្រាលអាយុជីវិតដែលមកហូបចុកលើផ្លូវរថភ្លើងបែបនេះអ្នកប្រើប្រាស់បណ្ដាញសង្គមក៏បានបញ្ចេញទស្សនៈរឿងការចោលសំរាមពាសវាលពាសកាលផងដែរមហាជនអ្នកប្រើបណ្ដាញសង្គម TikTok ដែលជាបណ្ដាញសង្គមយក្សកំពុងពេញនិយមលើពិភពលោកនិងនៅកម្ពុជាផងនោះបានដាស់តឿនដល់អ្នកលក់ដូរនិងបងប្អូនដែលទទួលទាននៅលើផ្លូវរថភ្លើងថាចូលចេះទុកដាក់សំរាមឲ្យបានត្រឹមត្រូវផងព្រោះក្រៅពីប្រថុយប្រឋានទទួលទានលើផ្លូវរថភ្លើងហើយសម្រាប់គូមន្ត្រីចោលផ្ដេសផ្ដាស់បំពល់បរិស្ថានដែរ